មាន់ដុតនេះបើសិនឲ្យខ្ញុំញ៉ាំម្នាក់ឯងម្ដង5ចានណាក៏ញ៉ាំអស់ដែរព្រោះថាញ៉ាំទៅវាឈ្ងុយបឈ្ងុយពងមាន់ប៉ុន្តែបញ្ហានៅពេលដែលញ៉ាំជាមួយនឹងជ្រក់ខ្ទឹមជាមួយនឹងម្រេចបែបនេះដាក់ជាមួយនឹងបន្លែស្ពៃក្តាប់ឬក៏ទឹកសក់ត្រូវគ្នាណាស់អ្នកទាំងគ្នានិយាយពីរបៀបធ្វើវិញគឺថាស៊ីផុយហ្មងយើងមកដឹងពីរបៀបធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំធ្វើការគូពងមាន់សិនពងមាន់ខ្ញុំប្រើចំនួន8គ្រាប់ណាអ្នកទាំងគ្នាហើយយើងគូវាដាក់ក្នុងចានស្អាតមួយមកនិយាយពីគ្រឿងវិញអត់ប្រើអីច្រើនទេយើងប្រើតែរ៉ូឌីតែបន្តិចហើយនឹងស្លឹកខ្ទឹមទេណាអ្នកទាំងគ្នាកុំដាក់ប្រៃពេកបើស្អីយើងញ៉ាំជាមួយនឹងអំបិលម្រេចយកសមួយមកវាយបំបែកពងមាន់នឹងវាចូលគ្នាល្អណាគ្នាគេញ៉ាំមកចាន1000 1500ហើយបន្តិចបន្តិចហើយញ៉ាំអត់ឆ្អែតទេធ្វើខ្លួនឯងអញ្ចឹងតែ8គ្រាប់ញ៉ាំបាន2 3នាក់និយាយថាតង់ពោះសាហាវពងមាន់ដុតនេះអ្នកគ្នាអាចទិញបាននៅកន្លែងលក់ចានឆ្នាំងមួយតែ1000ខ្ញុំទៅអត់សូវបានស្អាតសោះវាចូលបាត់ដុំសសនឹងបាត់ចាននឹងរហូតក៏មានកំងកំងកំងគ្រើមគ្រើមតែបើយើងប្រើ brand អីក៏បានដែរយកអាណាឈ្ងុយឈ្ងុយមកណានេះខ្ញុំលាបវាជាមួយនឹងបាតចានយើងអញ្ចឹងមកលាបឲ្យច្រើនក៏បានដែរវាឈ្ងុយជើបកាត់ភ្លើងបកាត់អីនៅគ្នាសម័យនេះហើយប្រើតែកចានគេចេះមកមិនឆាប់បានញ៉ាំយកចានដែលយើងលាបប័រហើយហ្នឹងយកវាទៅដាក់អាំងមកនៅដល់គ្នាដាក់អាំងតតាប័រនឹងវារៀងរលាយបន្តិចចាំយើងចាក់ពងមាន់យើងចូលខ្ញុំចាក់ម្ដងមួយវែកកន្លះទៅ2វែកបើគុំដាក់ច្រើនពេកខ្លាចវាពុះមកវាហៀវីដេអូក្រោយខ្ញុំនឹងប្រាប់អំពីរបៀបធ្វើខ្ទឹមជ្រក់ខ្ញុំធ្វើខ្ទឹមជ្រក់ឆ្ងាញ់ណាស់ណាទៀតហើយអ្នកទៅសារខ្លួនឯងរហូតហើយលេខស្អាតខ្លាំងណាស់អ្នកគ្នានឹងក្រហមអញ្ចឹងហ្មងនៅចុងគ្នានៅភ្នំក្រោមយើងនៅសៀមរាបស្នាច់ក៏អាចមកអង្គុយញ៉ាំអីធ្វើអីញ៉ាំនៅចុងទឹកនេះបានអាចហៅពងមាន់ដុតក៏បានពងមាន់អាំងក៏បានដែរមកទាំងពីរនឹងខ្ញុំម្ដងអាំងម្ដងដុតមិនគេនេះនេះ8គ្រាប់មិនមែនបាន5ចានទេអ្នកគ្នាបានចង់10ចានណាអនបដាបដាហើយខ្ញុំធ្វើការលាយជាមួយនឹងម្រេចម្រេចនេះខ្ញុំយកមកផ្ទះស្រែកគេនិយាយថាមកថតនេះវិចអវ៉ាន់ចង់អស់ហើយអ្នកគ្នាមើលខ្ទឹមជ្រក់ខ្ញុំមកតំណងញ៉ាំមកខ្ញុំធ្វើខ្លួនឯងដាក់លាយឲ្យច្រើនអញ្ចឹងមកច្បាច់ក្រូចឆ្មាឲ្យរៀងជូរបន្តិចមកច្បល់ច្បល់វាទុកញ៉ាំជាមួយនឹងពងមាន់ដុតរបស់យើងហើយនេះខ្ញុំញ៉ាំមួយចានពីរចានសាក់មើលសិនហើយកុំភ្លេចញ៉ាំជាមួយនឹងបន្លែស្ពៃក្តោបត្រូវគ្នាចូលវាទៅហាន់ស្ដាងស្ដាងអញ្ចឹងមកអ្នកគ្នាតែអញ្ចឹងអូយគ្រាន់តែ voice over ក៏លេបទឹកមាត់ទៀតដែរសិតចិត្តញ៉ាំឆ្អិនមែនឬក៏ក្រៀមទេយកប៉ុណ្ប៉ុណ្្នឹងឆ្ងាញ់ហ្មងតើពៅកលាំងយើងណាពងមាន់អាំងនឹងទុំជ្រក់ជាមួយនឹងម្រេចបែបនេះមកអ្នកគ្នាមានស្លឹកខ្ទឹមអញ្ចឹងទៀតនិយាយថាឈ្ងុយមកមកគេលក់គេដាក់ស្លឹកខ្ទឹមមែនធ្វើខ្លួនឯងអញ្ចឹងទៅចាឆ្នៃប្រឌិតណាមួយម៉ាត់ទៀតដាក់ខ្ទឹមជ្រក់ឲ្យច្រើនអញ្ចឹងមកអ្នកដាក់បន្លែស្ពៃក្តោបមកច្បល់ច្បល់អញ្ចឹងញ៉ាំមួយម៉ាត់នឹងខ្ទិះហ្មងសាច់អីអ្នកគ្នាខ្ញុំញ៉ាំអស់5ចានមែនតើបើនិយាយពីគីឡូវិញឡើងសើចសើចហ្មងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនបាយបាយ។